បាទសួស្ដីយើងមកមើលបង្គំនីតិរបស់អាល់កុលវិញម្ដងបាទបង្គំនីតិរបស់អាល់កុលឬក៏អាល់កូហុលនេះបាទគឺមានលក្ខណៈជា positive dot នៅលើអេតេរ៉ូអាតូមដូចជាអុកស៊ីសែននឹងហើយនឹង negative ការ partial គេថាដោយផ្នែកបាទបន្ទុកដោយផ្នែកបន្ទុកបូកគឺវាខ្វះអេឡិចត្រុងបាទខ្វះដោយផ្នែកមិនមែនខ្វះមួយអេឡិចត្រុងចឹងទេបាទហើយចំពោះអ៊ុតសែនវិញគឺវាទាញយកអេឡិចត្រុងពីគេចឹងវាបានកើនដោយផ្នែកដែរបាទអញ្ចឹងបើយើងអស់និយមន័យរបស់វាគេថា the OH OA group ក្រុមបង្គំ OA ហ្នឹងគឺជាអាកុលបាទលើកលែងតែ OH ដែលភ្ជាប់ទៅលើកាបូនសម្ព័ន្ធពីរជាន់បាទសកាបូនសម្ព័ន្ធពីរជាន់ O ដែលជាប្រភេទកាបូនីលឬក៏កាបូសិលិកអាស៊ីតបាទដែលយើងអាចរាប់បញ្ចូលអញ្ចឹងបើ O ដែលភ្ជាប់គ្នានឹង H នឹងគឺជាអាកុលយើងដឹងហើយ O កាបូសិលិកអាស៊ីតនឹងមិនខ្មិចបាទគឺ C សម្ព័ន្ធពីរជាន់សម្ព័ន្ធពីរជាន់ O ហើយនឹង OH អានេះគឺជាអាស៊ីតមិនមែនជាអាកុលទេបាទអញ្ចឹងដើម្បីហៅឈ្មោះវាគឺវាយើងត្រូវបញ្ចប់ទៅដោយអុលបាទអុលហើយបើសិនវាជាខ្នៃវិញគឺយើងហៅថាអ៊ីដ្រូស៊ីបាទអ៊ីដ្រូស៊ីឧទាហរណ៍បើយើងមានកាបូន1យើងហៅមេហើយធម្មតាយើងហៅមេតានបាទមេតានហើយបញ្ចប់ទៅដោយអុលអញ្ចឹងយើងហៅថាមេតានុលបាទមេតានុលបើសិនមានកាបូន2បាទកាបូន2គឺយើងហៅថាអេតានុលឬគឺយើងហៅថា primary carbon អត់សំទោស primary alcohol alcohol ថ្នាក់ដំបូងបាទហើយចំពោះcarbon 3វិញបាទ carbon 3វិញគឺយើងត្រូវមើលទីតាំងរបស់វាដូចជាទីតាំងនេះយើងមើលនេះយើងបង់លេខ1លេខ2លេខ3អានឹងជា carbon ខ្នែខ្សែមេរបស់វាគឺទៅតែខ្សែវែងហើយបាទហើយបង្គំនីតិអាកុលគឺនៅលេខ2អញ្ចឹងកណាវានៅបង្គំនីតិលេខ2អញ្ចឹងយើងហៅដាក់លេខមកដាក់ថា2បាទដូចតែវាកាបូន3យើងហៅថា pro អញ្ចឹង2 propane ដូចតែជាបង្គំនីតិអាកុលអញ្ចឹងវាចប់ដោយ l អញ្ចឹង2 propanol បាទឬក៏យើងហៅមួយទៀតយើងហៅថា iso បាទ iso គឺកណាខ្នែងទាំងពីរនឹងដូចគ្នាយើងហៅថា iso បាទ iso propane propanol បាទ propanol iso propanol បាទឬគេហៅថាជាអាកុលថ្នាក់ទី2បាទបើ ethanol អាកុលថ្នាក់ទី1ឬក៏ primary អាកុលហើយ2 propanol នេះគឺជាអាកុលថ្នាក់ទី2បាទដូចគ្នាដែរបើសិនជាចំពោះបើយើងបង់លេខបើសិនជាយើងបង់លេខយើងត្រូវបង់លេខកាបូនឲ្យបានចំនួនច្រើនយើងបង់លេខ1លេខ2លេខ3ដូច្នេះមេទីលកន្លែងនេះគឺទៅជាក្រុមជួសបាទអញ្ចឹងដើម្បីហៅឈ្មោះដោយសារវាជួសនៅលេខ2ទាំងមេទីលទាំងអាកុលដូច្នេះយើងហៅថា2មេទីលបាទ2មេទីល22 propanol ឬក៏យើងហៅមួយទៀតយើងហៅថាទៀកបុយ
ប៊ុយតាណុលទៀតដោយសារវាមានកាបូន4 1បាទយើងរាប់1 2 3 4បាទឬក៏វាមានកាបូន1 2 3នៅដោយសារកាបូនដែលភ្ជាប់ OH នឹងគឺវានៅជាប់នឹងកាបូន3សងខាងអញ្ចឹងយើងហៅថាទៀកប៊ុយតាណុលបាទដែលជាអាកលថ្នាក់ទី3បាទចំពោះលក្ខណៈរបស់អាកលវិញគឺជា molecule ដែល polar បាទគឺ OH បាទក្រុម OH នឹងគឺអាចបង្កើតសម្ព័ន្ធ hydrogen គឺអាចចូលរួមបង្កើតសម្ព័ន្ធ hydrogen បានបាទចំពោះប្រតិកម្មរបស់វាវិញបាទ reactivity របស់វាវិញគឺវាមានលក្ខណៈបាទគឺមានប្រតវាចូលរួមក្នុងប្រតិកម្មអាស៊ីតបាទបាទដោយសារវាដើរតួជាអាស៊ីតឬក៏ដើរតួជាបាសដោយសារវាមានអ៊ីដ្រូសែនវាមានប្រូតុងនេះបាទនឹងប្រតិកម្មជួសបាទ substitution reaction ណាប្រតិកម្មជួសវាដើរតួជា nucleophil បាទគឺ O បាទ O បន្ទុកដកនេះបាទ O បន្ទុកដកនេះគឺអាចដើរតួជា nucleophil បាទឬក៏ប្រតិកម្មអុកស៊ីតកម្មបាទចំពោះអាកុលថ្នាក់1និងអាកុលថ្នាក់2នឹងមេតានុលនឹងគឺអាចអុកស៊ីតកម្មបាទទៅបានរងអុកស៊ីតកម្មទៅជាអាល់ដេអ៊ីតឬក៏ទៅជាសេតូនបើជាអាកុលថ្នាក់2ឬក៏ទៅជាកាបូសាលិកអាស៊ីតបាទវាអាស្រ័យទៅលើបាទសមាសធាតុឬក៏ភ្នាក់ងារអុកស៊ីតកម្មនឹងភ្នាក់ងារអុកស៊ីតកោនឹងសំទោសបាទបើសិនជាវាជាប្រភេទអុកស៊ីតកោដែលខ្លាំងវាអាចធ្វើអុកស៊ីតកម្មឲ្យទៅជាកាបូសាលិកអាស៊ីតបាទអញ្ចឹងលក្ខណៈរបស់អាកុលគឺសង្ខេបប៉ុណ្្នឹងបាទ